គ្នានេះលោស្រំហើយបែងដងអើយនិចនៅមិនយល់នេះជាពីងបច្ចេងពីចិត្តនេះមកធ្វើដូចមិនខ្វល់អ្វីសោះឡើយកាយមីកាប្រហូពីមិនឲ្យខ្ញុំធ្វើចិត្តដូចមិនដឹកបានឡើយបើមិនម្នាក់នេះស្រឡាញ់អ្នកហើយតើអញបោះក្រោយបានទេស្ងាត់ស្នាក់ខ្លាំងមើលទៅដូចជាសង្សាររកាយវិការធ្វើឲ្យខ្ញុំយល់ច្រឡំគិតថាបេះដូងអ្នកប្រហែលហើយលើកមានខ្ញុំតែវាគ្រាន់ជាការមិនឡំចិត្តខំទប់អារម្មណ៍តាំងស្មារតីឲ្យរឹងអូខេនឹងប្រលឹងត្រឹមមិនគឺបានហើយថាយើងមិនបែកគ្នាទោះមានរឿងអ្វីក៏ដោយតែចុងក្រោយបានត្រឹមខូចចិត្តគេទុកត្រឹមមិនកំដរនេះលោស្រំហើយបែងដងអើយនិចនៅមិនយល់នេះជាពីងបច្ចេងពីចិត្តនេះមកធ្វើដូចមិនខ្វល់អ្វីសោះឡើយកាយវិការប្រហូពីមិនឲ្យខ្ញុំធ្វើចិត្តដូចមិនដឹកបានឡើយបើមិនម្នាក់នេះស្រឡាញ់អ្នកហើយតើអញបោះក្រោយបានទេស្ងាត់ស្នាក់ខ្លាំងមើលទៅដូចជាសង្សាររកាយវិការធ្វើឲ្យខ្ញុំយល់ច្រឡំគិតថាបេះដូងអ្នកប្រហែលហើយលើកមានខ្ញុំតែវាគ្រាន់ជាការមិនឡំចិត្តខំទប់អារម្មណ៍តាំងស្មារតីឲ្យរឹងអូខេនឹងប្រលឹងត្រឹមមិនគឺបានហើយថាយើងមិនបែកគ្នាទោះមានរឿងអ្វីក៏ដោយតែចុងក្រោយបានត្រឹមខូចចិត្តគេទុកត្រឹមមិនកំដរស្ងាត់ស្នាក់ខ្លាំងមើលទៅដូចជាសង្សាររកាយវិការធ្វើឲ្យខ្ញុំយល់ច្រឡំគិតថាបេះដូងអ្នកប្រហែលហើយលើកមានខ្ញុំតែវាគ្រាន់ជាការមិនឡំចិត្តខំទប់អារម្មណ៍តាំងស្មារតីឲ្យរឹងអូខេនឹងប្រលឹងត្រឹមមិនគឺបានហើយថាយើងមិនបែកគ្នាទោះមានរឿងអ្វីក៏ដោយតែចុងក្រោយបានត្រឹមខូចចិត្តគេទុកត្រឹមមិនកំដរ